ปุ่มสำนักปุ่มสำนักก็ล้อปุ่มปัญญาอ๋อไปจุดบัตรล้อดิอ๋อคุณบุราเริ่ดตลอดล้อทื่นเทราจมูกนึงทื่นเทราก็ล้อออดิดทื่นเราไว้ดิ้งบ่าล้อดิดไอ้ดอลย้อมไหมบ่าจังดังไงบ่าเดี๋ยวยังยี่ต้องมารีบรอบมันก็ล้อต่างอ่ะบ่าแต่ไอ้ดอลยังคอนโทรลอ่ะแกปลุกแล้วกูเธอไอ้เก๋นะเธอไอ้เก๋มันนานไหนเนี่ยเธอไอ้เก๋ไม่เขาประหัตตนานะอัตตนาปราณติอัตปราณิเตะหัตไม่หัตปราณด้วยหัตปัดดาลไหมเนี่ยนะด้วยหัตปัดดาลไหมเนี่ยหัตปราณตรอกโลติหัตปราณด้วยหัตปัดดาลนะหัตปราณหัตปัดดาลตรอกโลตรอกโลเว้ยมันกะไอ้หัดมือหัดตัดโดยเลขอันน่ะจองโดยไงมุนกี่ไว้ยังไงกูบานมือได้ไงมุนนะประดาประดาไงมุนหนูอ๋อประกวดประดามังไงมุนได้บ่ามังไงมุนหนูไอ้ใหม่เปียกประกวดโอ้ปลุกตึกปลุกใดมังไงมุนอ๋อไว้นักโดยจะอ๋อมือตาตัวเนี้ยตัวก้อยตัวก้อยหนึ่งไงจีบิตาไว้ตัวอ๋อมือมันเต็มเมียนในนาไอดอลปรุงสำนางพองเมียนลนปัญญาพองไหนได้เจอนะยังมือตาไม่ได้กูเคยไว้ไม่ได้อ๋อแล้วยังยีปรุงสำนางไว้ไม่ได้สำนางกดไว้ไม่ได้บองปรุงสำนางบ่ายบองปรุงสำนางปรุงสำนางยี่ต้องกดหล่อกดหล่อบ่าหล่อบ่าหล่อไม่กดหล่อกดหล่อไหมบ่าหล่อหล่อไปยี่ยี่ตาหล่อจะไปบ่าแต่จะกดมือต้องไว้สึกเสิร์กแม่นบันไดมันได้จังอ๋อไอ้ทุนจะลุนลุนปัญญาก็ล้อตรองท่าไว้เซิร์กเซิร์กแม่นแต่ทุ่นทุ่นบ่าเซิร์กเจ๊ะสลบไว้จังสาวสลบได้เจ๊ะเจ๊ะเจ้ยทำบุกอลิงอ๋อไปเลยนู้นก็ทนก็จังยี่ท่าใส่ก็ทนไอ้ใบเงี้ยชื่ออ๋อกูเชื่อมือประดาแล้วไหมเนี่ยเจ๊ะท่าอ๋อเจ๊ะได้โอเคจะลุนปัญญาเคยลุนปัญญาลุนปัญญาไอ้ปูลุนปัญญาปูลุนปัญญาลุนปัญญามุนตบดาខ្ញុំนําស្រោចទឹកដែរល្អល្អទៀតទេបាទអូគាត់លុនបញ្ញានេះគេថាមនុស្សវាយទាំង IQ ទាំងកម្លាំងលុនបញ្ញាអូខេវាយយក IQ ទៅវាយហើយយក IQ បានន័យថាគាត់ចេះតិចនិចគាត់ដកតែមិនដករត់ទេដកហើយវាយរត់វាយវិញវាទៅទាំងកម្លាំងទាំងតិចនិចល្អល្អទៀតទៅវិភាគដូចបាល់ទាសអញ្ចឹងអូច្បាស់ណាស់បាទច្បាស់ដូចបាល់ទាសហ៎ច្បាស់ដូចច្បាស់បើសិនវាវិភាគខ្ញុំវិភាគវិយាករវាមាន subject មែនទេវាមាន subject មាន verb មាន object អីចឹងមកខ្លួនបញ្ញាក៏ចឹងដែរវាយអា subject verb នៅក្នុងសៀវភៅគេដាក់ដបងគេដបង basic grammar អូ basic grammar ហ៎ចុះគូចុងក្រោយភ្លុកទឹកភ្លុកដីណាអីហ៎បិសម្បត្តិជាមួយនឹងបីប្រៃក៏គឺនឹងហ៎ក្បីប្រៃជាមួយនឹងគឺមរ៉ាគូយល់មិនដែរអូខ្មែរប៉ះខ្មែរដ្រាមសាខ្មែរដរកកម្ពុជាដែររកមើលណាយម្ដងនេះនេះខ្លះចាច់អស់កាហ្វេមួយកែវដែរពីរល្អទាំងពីរដែរអស់ទាំងពីរដែរបាទតែបើយើងនិយាយពីកបីប្រៃកាលថាគាត់ជាក្មេងដែលមានសុះសុះបាទតែមួយល្អកម្លាំងបាទកម្លាំងគាត់បុកបន្តែខ្ញុំនៅស្រាវបាទស្រាវចំណុចកបីប្រៃមួយគាត់អាងកម្លាំងហើយនឹងអាងមមអាចំណុចខ្លាំងរបស់គាត់តែខ្ញុំស្រាវខ្លាចតែដូចផ្លត់ដូចឡាវតាត់គាត់មកជឿសន្លប់ហ្នឹងណាបាទអានោះដោយសារតែការធ្វើប្រហែសយើងភាពខ្លាំងរបស់យើងមមហើយយើងអីធម្មតាសាច់មនុស្សវាមិនមមរហូតទេអញ្ចឹងគាត់ខ្លាំងឬកម្លាំងហើយនឹងមុខគាត់តាន់មមល្អតែកុំប្រមាទនិយាយថាកុំសូវគេវាយត្រូវពេកអូខេកុំតលាក់ដែរគេវាយតលាក់ដែរគេវាយហ្នឹងល្អល្អល្អអូខេអីសម្បត្តិកុំបរាបូរាគាត់ហៅថាមនុស្សគាត់ហៅមនុស្សចិត្តធ្ងន់ចិត្តធ្ងន់តែគាត់ល្អដែរគាត់វាយគាត់បុកគាត់ធន់នេះដែរក៏ប៉ុន្តែថានៅចាញ់សុះបងប្អូនចាញ់សុះប៉ុន្តែល្អទាំងអស់បាទបើកីឡាក4ហ្នឹងមករាប់មើលមើលមិញពុំសំណាងបងប្រសំណាងក៏ល្អសំណាងបងអូនលុនបញ្ញាល្អណាទៀតបច្ចុប្បន្នល្អទៀតអូទៀតគុំបូរារត់តល្អទៀតល្អទៀតអូទៀតបាទមើលមេឃីមើលមេឃីអីអូថ្ងៃនោះវាយច្រើនណាអូល្អវាយសុទ្ធល្អទាំងអស់ហ្នឹងការរំចង់ក៏ល្អការរំចង់អីល្អហើយអាទិត្យក្រោយនេះប៉ះធឿនទេរ៉ាជាមួយនឹងធឿនទេរ៉ាក៏ល្អដែរអូទៀតធឿនលវីទៀតហ្នឹងបាទល្អទៀតបច្ចុប្បន្នអីអូនឈឿនលវីឈឿនលវី
บើយើងនិយាយទៅគាត់មានអនាគតតែគាត់ថាគាត់ plot អារឿងជើងអីតិចប៉ុន្តែខ្ញុំជឿជាក់ថាគាត់ចេះខ្សោយកន្លែងណាកែកន្លែងហ្នឹងនៅយើងល្អនិយាយទៅលោកគូដាក់មកដូចមានអារម្មណ៍ថាដូចជា fan ទាំងអស់អញ្ចឹងមានអារម្មណ៍ដូចfan ទាំងអស់អញ្ចឹងមើល fan មួយណាឲ្យប្រកាសនេះបើសិនជាស្រឡាញ់ល្អល្អទាំងអស់ idol ល្អទាំងអស់អញ្ចឹងកីឡាករ idol ល្អទាំងអស់ផៃជិះមើលតាមខ្ញុំមើលផៃជិះ fan បងព្រំសំណាងហើយធឿនតារាយ៉ាងអញ្ចឹងផៃជិះអូអមែនចុងក្រោយវាឈឺល្វីហើយពូលើកតសើឈឺល្វីអត់ទៀតហើយអញ្ចឹងដឹងហើយគាត់តែឃើញផ្នែកដឹងមកដឹងតាបងរំចង់ហ្មងចង់ហេបាទតែជា fan ដែរប៉ុន្តែមិនដល់ idol មួយទៀតទេចុងបាទមើលមិញសោះអត់ដាក់លំដាប់ក្រេត A អូបេសបាត់អត់ហើយមួយទៀតអត់ហើយអស់ហើយនឹងអូខេមរ៉ាខេមរ៉ាខេមរ៉ានិយាយរំគំតលដែរវាមិនចូលលក្ខណៈ idol អីពេកទេអត់ស្ថិតនឹង idol ក្នុងចិត្តខ្ញុំអាហើយជើបើមាក់ខ្លាំងលំដាប់ក្រេត A ហើយសោះអត់មាន idol ទាំងអស់ជិះពីណាគេវិញចុះ idol ខ្ញុំហ៎បាទចង់ដឹងហ៎បាទយើងនិយាយទៅមករៀបរាប់មិញគាត់ល្អទាំងអស់ប៉ុន្តែ idol ខ្ញុំគំត្រូគឺអ៊ីណូអើហើអើទៅចេះវិញអ៊ីណូទៅអ៊ីណូវិញគុំយំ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 អូនបាទហើយដឹងខ្ញុំគាត់ត្រូវគាត់បាត់ហ៎មិនអូនគុំយំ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 អូនស្រេចដល់ហ្នឹងបើលោកអើហើយអីមួយទៀតម៉ោងបាយនឹងអូនឯនោះអូម៉ោងបាយនឹងអូនស្ដាប់ពេលណាអារម្មណ៍ស្រាយពេលហ្នឹងมองบายมองบายบอกนึกโอนนึกดอลมหบนำนูหวนได้มัดตุ้มตุ้มเธอเอาอินยามสอลตายตกปุ่นบนยืดต้องหลอบอ๋อไรโอ้ตับแฟมกับมุกได้เจ๊เจ๊ริงเลยโอ้เจ๊អត់ប៉ងចង់ជូបទេអត់ចាប់អត់មានប៉ងចង់ជូបអត់មានប៉ងអត់មានប៉ងចង់ជូបអឺ idol ឯនេះនិយាយវាចង់ខ្ញុំចង់ជូបខ្លាំងចង់ជូបខ្លាំងហ្នឹងចំណុចណាដែរអាហ្នឹងចម្រៀងតែចំណុចខ្ញុំចូលចិត្តគាត់ហ្នឹងមិនអូខេនៅក្នុងចំណោមតារាចម្រៀងទាំងអស់តារាចម្រៀងណាបាទអឺនិយាយទៅយើងចូលចិត្តស្ដាប់ក៏ប៉ុន្តែចំណុចដែលខ្ញុំចូលចិត្ត Ino ទី1អឺគេ bully គាត់ច្រើនប៉ុន្តែយើងមើល reaction របស់គាត់ត្រឡប់ទៅវិញធម្មតាមែនបាទគាត់អត់ជឿកំហឹងបាទអូល្អចំណុចហ្នឹងល្អមិនងាយទេបងប្អូនងាយទេងាយទៅថាធម្មតាគេប៊ូលីយើងពីមាតរបស់យើងពីសំឡេងរបស់យើងអូនគុំយំគុំយំពីការមិនចូលមានចិត្តហ្វេនច្រើនណាស់ពីការមិនសូវជាចូលចិត្តគាត់ទៅជាចូលចិត្តគាត់ដោយសារអីទី1គាត់ទ្រាំនឹងអាការប៊ូលីរបស់គេបានគាត់យកជំនះបានហើយមួយទៀតការរីអាក់របស់គាត់ត្រឡប់ទៅវិញបាទអាហ្នឹងមិនធម្មតាទេហើយសប្ងៃយើងមើលថាចេញពីការប៊ូលីគាត់សពគ្រប់បែបយ៉ាងឥឡូវមានហ្វេនគ្រប់ត្រូលគាត់ច្រើននេះជាជោគជ័យសម្បត្តិជោគជ័យបើគាត់ចេញបានមកបត់ទៀតមកដឹងខ្ញុំទូខ្លាំងមែនទេអូចេញច្រើនតអ៊ីនោមិនដឹងពីមុនទេអីរឹងមកអូយោអត់មានហ្វេនអត់ទៅស្នេហ៍អូយោចេញអ៊ូខុងហ៎អូបាទរូបអ៊ូខុងគាត់មកដល់តែថាគាត់តែងខ្លួនជាអ៊ូខុងក៏តែចេញមកជាជូបាជេអូបាទហើយយើងប្រេះអោនេះប្រេះហើយយើងថាបើសិនជាបានជួបធ្វើមិនបើសិនជាបានជួប idol Ino ហ៎ខ្ញុំចង់ឲ្យគាត់និយាយអង់គ្លេសស្ទាយស្អូនិយាយអង់គ្លេសបែបស្អូអីធម្មតាធម្មតាគាត់និយាយសុខសប្បាយអត់បានបងប្អូនហ្នឹងជន់ពេលគាត់យកគុំយំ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 អូនគាត់និយាយអង់គ្លេសវិញអពេលគាត់និយាយអង់គ្លេសវិញនិយាយមិនចេះមកសលេងដូចតែឧទាហរណ៍បើនិយាយឧទាហរណ៍ប្រហែលហ៎ how are you today យើងមិន how are you today នេះនេះបើសិនជាគាត់វិញប្រហែលជា how are you today មិនដែលថានឹងរ៉ាក់រ៉ាក់រ៉ាក់អឺរ៉ាក់ how are you today អូហ្វេនកាប់មុខមែនតើណាចាបាទបើគាត់រ៉ាក់រ៉ាក់យេបើអូខេចឹងកុំឲ្យកុំឲ្យយូរពេកក៏លើបងប្អូនរត់អស់She's gone over my life. I was wrong. បើលោកហើយបើតែយើងបើលោកហើយ